បន្តយើងនឹងនាំអារម្មណ៍ទស្សនិកជនចាបាទត្រឡប់ពីខេត្តបន្ទាយមានជ័យមកកាន់រាជធានីភ្នំពេញយើងវិញចាមកកាន់ស្ថានីយ៍កណ្ដាលវិញណាចាកុំទៅឆ្ងាយពេកចាកុំទៅឆ្ងាយពេកឥឡូវទៅទៅលេងខេត្តបន្ទាយមានជ័យមុននឹងទៅរតនគិរីពេលនេះពុំវាយអារម្មណ៍ប្រិមត់មកកាន់រាជធានីភ្នំពេញវិញបាទប៉ុន្តែហាក់បីដូចជាមានរឿងដែលគួរឲ្យសង្ស័យដែរចាមិនចឹងបាទរឿងនេះតែតែអគិភ័យនៅរាជធានីភ្នំពេញយើងបច្ចុប្បន្ននេះហាក់បីដូចជាកំពុងតែឆក់យកផ្ទះក៏ដូចជាអាយុជីវិតរបស់បងប្អូនប្រជាពលរដ្ឋដូចនេះហើយគួរតែមានការប្រុងប្រយ័ត្នខ្ពស់មែនទែនមុននឹងចាក់ចែងពីគេហដ្ឋានឬមួយក៏ធ្វើដូចជាដុតភ្លើងធូបភ្លើងទៀនកងម៉ាអីផ្សេងផ្សេងចរន្តអគ្គិសនីផ្សេងផ្សេងចា៎បាទនៅខាងចាក់ខាងរាជធានីភ្នំពេញចា៎ឆ្លងព្រីចរន្តចាក់ភ្លើងអសនៈកងម៉ាបណ្ដាលឲ្យឆាប់ឆេះផ្ទះមួយខ្នងនៅផ្លូវ371ចាក់ផ្លូវ371បងនៅខាងផ្លូវ371ចា៎អគិភ័យមួយបានកើតឡើងនៅផ្ទះមួយកន្លែងតែសំណាងត្រូវបានក្រុមពន្លត់អគិភ័យពន្លត់ទាន់ពេលវេលាហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 11:40 នាទីថ្ងៃទី26ខែតុលាឆ្នាំ2017ស្ថិតនៅតាមបណ្ដោយផ្លូវ371ម្ដុំផ្សារពេសេចាស់ក្នុងភូមិព្រែកតាគង់សង្កាត់ចង្រៃលើខណ្ឌមានជ័យរាជធានីភ្នំពេញក្នុងហេតុការណ៍នេះចាស់មិនបណ្ដាលឲ្យមានមនុស្សណារងរបួសទេគ្រាន់តែឆេះអាសនៈនឹងប៉ៅអ៊ីនឹងសម្ភារៈបន្តិចបន្តួចទៅធ្វើឲ្យមានការផ្សែងហុយចេញពីបន្ទប់ផ្ទះជាន់ខាងលើទៅធ្វើឲ្យមានការភ្ញាក់ផ្អើលដល់អ្នកជិតខាងនិងសមត្ថកិច្ចមូលដ្ឋានមកជួយនឹងក្រុមពលរដ្ឋអគិភ័យមកប្រហែលជាជាង10គ្រឿងតែត្រូវឃើញស្ថានភាពបន្តិចបន្តួចបានបាញ់អស់មួយគ្រឿងក៏រលត់ទៅវិញជាស្ថាពរសមត្ថកិច្ចបានឲ្យដឹងថាមូលហេតុដែលបង្កឲ្យមានការឆាបឆេះនេះគឺបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីភ្លើងកកម៉ានៅក្នុងផ្ទះចាស់បាត់ជាកកម៉ាបាទកកម៉ាស្ដាយដែរពេលខ្លះទៅដោយសារតែភាពប្រហែសបាទរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាម្ចាស់ផ្ទះនេះសំណាងល្អហើយដែលឆេះត្រឹមតែតិចតួចចុះបើសិនជាឆេះខ្លាំងទៅពន្លត់អត់តន់ឃើញថានៅរិស័យកែវខណ្ឌរិស័យកែវកាលពីថ្ងៃមុនស្លាប់មនុស្សអស់ដល់តែ4នាក់ឃើញថានេះជាសំណាងមួយឃើញបងប្អូនប្រជាពលរដ្ឋដែលនៅជិតនោះក៏ដឹងអាចនឹងហៅឡានទឹកអាចនឹងហៅក្រុមភ្នាក់ងារសង្គ្រោះបន្ទាន់មកជួយតន់ចុះបើសិនជាអត់តន់វិញយ៉ាងម៉េចទៅលទ្ធផលបាទអត់តន់នឹងមិនមានខ្ទេចទៀតបើតាមដឹងដោយសារតែម្ចាស់ផ្ទះគាត់នៅទីនោះដែរតែគាត់នៅខាងក្រោមចំណែកកុងម៉ាគាត់នៅខាងលើព្រោះគាត់ដាក់ខ្ពស់តិចព្រោះបារមីកុងម៉ាអីហ្នឹងត្រូវការនៅលើហើយមិនអាចនៅក្រោមទេបាទប៉ុន្តែបើជាពូនោះកុងម៉ាគាត់បាត់នៅផ្ទះគាត់ចេញទៅគាត់ចេញទៅដើរលេងណាអញ្ចឹងកញ្ញាគាត់ចេញទៅអីគាត់សែនសោយអីហើយអីហើយគាត់ចេញឡើងតិចគាត់សម្រាបាទហើយចង់និយាយថាកុងម៉ាបារមីកុងម៉ាគាត់ចេញលេងតិចអញ្ចឹងបារមីកុងម៉ាគាត់សម្រាព្រោះវាពេលខ្សែផ្សាយហើយគាត់សម្រាណាស់នេះក៏ជាសារមួយជូនដល់បងប្អូនទស្សនិកជនជាពិសេសបងប្អូនប្រជាពលរដ្ឋមិនថានៅរាជធានីភ្នំពេញមិនថានៅតំបន់ណាណាទេសូមមេត្តាប្រោះប្រយ័ត្នមែនទែនគ្រប់បញ្ហាទាំងអស់កុំធ្វើប្រហែសណាចាបាទឃើញថាកន្លងមកតកតងទៅនឹងឆេះកុងម៉ាហ្នឹងញឹកញាប់ផងណាបាទដោយសារកុងម៉ាឥឡូវមិននៃកុងម៉ាមុនទេកុងម៉ាមុនបែបធម្មជាតិប្រើធូបប្រើអីចឹងទៅតែកុងម៉ាឥឡូវប្រើអគិសនីតែម្ដងភ្លើងបាទអញ្ចឹងធម្មតាឲ្យតែថ្ងៃសិលថ្ងៃអីបងប្អូនជាប្រវត្តិដល់គាត់មានពេលជំនឿខាងបាទខាងហៅថាជឿលើកុងម៉ាជឿលើពេលជំនឿហ្នឹងណាបាទព្រហ្មញ្ញសាសនាពួកគូក្នុងពុទ្ធសាសនាហ្នឹងអញ្ចឹងថ្ងៃសិលគាត់តែងតែអុជធូបបាទសែនអុជធូបអញ្ចឹងទៅអញ្ចឹងគាត់អត់សូវនៅកន្លែងទេបាទអត់ធុករកបើកភ្លើងកងម៉ាចោលអញ្ចឹងណាគាត់តែចាញ់ទៅក្រៅរុស៊ីអីអញ្ចឹងណាអញ្ចឹងនេះគឺជាបញ្ហាដែលតែងតែកើតមានឡើងជាហានិភ័យពោះដោយសារភ្លើងអគ្គិសនីហ្នឹងកាលណាបើកយូរយូរអញ្ចឹងទៅវាក្តៅកាលណាក្តៅវាអាចឆ្លងអាចឆេះបាទហើយជាផ្សេងភ្លើងកងម៉ាហ្នឹងមិនមែនភ្លើងខ្សែល្អខ្សែអីខ្សែថាថាខ្សែរបស់ចិនបាទតូចតូចខ្សែខ្សែអាយអញ្ចឹងចុះឆាប់ក្តៅបាទនេះគឺជាហានិភ័យមួយហើយបងប្អូនសូមមានការប្រុងប្រយ័ត្នខ្ពស់ផងដែរតើតទៅនឹងអតិភ័យដូចវាចាស់ពោលថាស្រាប់បាស្រាប់ចុះកុំឲ្យទីស្រាប់មេលិចទូកកណាតលេកុំឲ្យទីភ្លើងឆេះផ្ទះបាទភ្លើងឆេះផ្ទះទៅទាំងអស់លីងតែម្ដងហើយនៅលើតុអាសនៈនោះទៀតនៅលើអាសនៈកងម៉ាប្រហែលជាអាចនឹងមានទឹកលុកជ្រុនដូចនេះហើយវាជាមានភាពងាយស្រួលក្នុងការឆ្លងចរន្តអគ្គិសនីធ្វើឲ្យឆាប់ឆេះចាស់អូបាទអរគុណឥឡូវយើងចូលរឿងថ្មីម្ដងបាទញ៉ាខេណានឹងជំរាបជូនចាមិញ
từ rồi từ tìm chị và nhấp nhỏ bà khi thà là xong rồi sao bộ nhạc nghi bà là sao nhạc nghi nơi tìm chị ở con đò một sáng nói ở con đò buồn thiên chân tra là có tài tài đặt dược nơi qua miền lõ lõ là mấy chim nhịp chuồn đò bom bom thì sẽ chuẩn qua miền lõ lõ nó miền tăng rương sẽ cung và miền tăng rương chiết và miền tăng rương qua nhà hát sẽ xây nơi con đò khai một tìm chị bà lấy chim nhịp chuồn bom bom thêm đó thì rương ấy kia จ้าครูถนัดจราจรก็บกรถยนต์ធ្វើឲ្យម្ចាស់រថយន្តការຕົកសុកចិត្តឲ្យម្ចាស់ខ្លួនចូលមកដោះស្រាយអូគ្រូបករថយន្តចាគ្រូបករថយន្តឬក៏រថយន្តបកគូចាគ្រូនឹងគាត់ខ្លាំងហើយទៅបករថយន្តបាទចាបករថយន្តមកតាមខ្ញុំដឹងដោយសារតែគោជាម្ចាស់ផ្ទះនៅខាងនោះបើហើយជាឡានហ្នឹងគាត់ទៅអត់គ្រប់ម្ចាស់ផ្ទះគោគាត់ធ្វើកតើចាខំមែនទឹកដៃគោអត់ចាគោទឹកដៃគាត់នៅខាងនោះហើយយើងជាឡានទៅប្រហែលអត់ដឹងថាអ្នក
ูนั่งบ่าจังตามนั้นบ่าทีนี้สมจะมีชวนตามดองมาจ้าการในกลุ่มหน้าจราจรมุ้ยได้สัตว์ก็รถตกบกรถยนต์บรรดาอารมณ์คอยขาดอย่างหน่อมหน่อมเพื่ออันจะรถยนต์การตกมันสกจัดจับโกจองตกนังบ้านกระดังสมัติกัดเอาไอ้รถมันจะโกโจรหมดดอกสไลหากการนี้บ้านการล้างกาปีเวลีมองปีนังหาสับนิตีไงตีหมดภัยประปีคายตกแล้วชั่งปีปอนดับประปีสถานเลขากัดธนีกีเอซิดาขนมพุงบาลีหลายปีสังกัดปล่อยไปกรองปล่อยไปโลกเชื่อมบนท้านิยุพนายชนะจ่อกรองปล่อยไปบานปรับแท้มูลห้าได้โกยชโมดปอซ้อหมกจองตกตีนี้ดอยซากรมสัตว์โกนี่ตรือบานมันจากระแรงเจ้าอย่างอนาธปไตยดาวห้อยบานรถระแรงเคลียเป็นเพลย์เติบบกรถยนต์หมดเครื่องแม่คำกำรีปอซ้อแปะสละเลขพนมเปงปีเออโซนใบสายประบุนบรรดาไอรถยนต์ใบเป็นเจาะมกนองร้องกาโคดคาดภายในคังมกรถยนต์เต้าบ้านมิจฉารถยนต์ประดังหายกำลังจราจรบ้านยกโกมกจองตกดำใบเอามิจฉาเจนมกมกดอกสายจมวยมิจฉารถยนต์แต่ระหอนมกดอกเปโรเซียไทยดัดแดนนี้เกมันต้อนเคยมาจากโก้หรือดำนางนามเนี่ยใจมกมกดอสไรหรือซองสมน้องดอมมาจากรถยนต์ได้แต่ตัวรองครูหนุ่มลอยแต่ต้นนังปัญหานี้ได้กรงปล่อยป้ายเตาบานประชีพโปรดหรือก้นท่าสัตว์โก้เตามาจากโก้แรงเจ้าเอาดาวระเหตุระโหดยางอนาธปไตยเป็นกรงยังยบยังง่ายทั่วอ้อยมีนกรุธนาดาวประชีพโปรดทั่วดำนาจิ๋นหยกหยอกประพบโปประพบปรอดได้จินจำโก้บ้านได้ดังท่าสัตโก้ได้ดาวไปกรงนี้คือจิสัตโก้รบบอสตองกับโก้ขนมกรงปล่อยแปดประพบได้บ้านเป็นเจ้าท่าบ่าวรบบอประชีพปรอดได้จินจำโก้วิ้งคือเหมือนเฮียนประเลงจางจังเตะปลัวคลายบัดโก้หนังคลายชมุนจับยกตะกับฉลองผ่องได้ประชีพปรอดสมนงโป้อันยาท้อสมัติกัดดาบิทินนะค่ะเตลเลอร์ชมวนโก้ได้กันลองมกชมวนมันตะเลงโก้แต่งวงแต่งวงทเวอร์ไอปักปอสันดับนอตซาเทียนน่ะทเวอร์ไอการเมียนกรุษณะจินยงยงบองพลายตมเนยหยุดโดระบอดชีวก้อนนักดาวบองพลายตัวสมบัติเนี่ยสระผ่องได้จ้าอ๋อบ่าแต่ตัวนังโก้บกรถยนต์จ้าบรรณาเอารถยนต์ค่อยขาดยางดับนอมจ้าจำนายสัตว์โก้คืออดปัญหาอีคลังไหนบ่าตีโดยเชียร์สัตว์กู้บกรถยนต์มันนาลอยรถยนต์ขอดขาดหรือทับใบกิจเจาะให้น้องขอดขาดข้างหมดจ้าจ้าลูกชนโกงทมหน้าเหมือนจีโกงโกเต้โกทมเหมือนโกเตอร์เฮ้ยแล้วกิจเงี้ยก็ถ้าจมในอัดดาคืนเนี่ยทรมาคืนเนี่ยเบอร์สันเยกูบกลานลอยลานบกกูแล้วอยู่ใต้ทมหน้ากูใต้ดาบือมันระบุสลบหรือกูบักได้บักชื่นกูสลับได้มาประเทศของการในนี้คือรถยนต์กูบกรถยนต์มาจังเงือพญาดาจังสูใจวุ่นโก้บกหนึ่งรถยนต์สมัยกี่พญาโก้บกหนึ่งรถยนต์ไรสังสารสูมวยบุ๊ก
ខ្ញុំដែរខ្ញុំអត់ទាន់សួរថាចាញ់អីខ្ញុំប្រហែលឆ្លើយត្រូវព្រោះគេធ្លាប់អឺចាញ់អីគេរថយន្តចាញ់អីចាញ់ព័ត៌មានបានយើងផ្សាយហ្នឹងអញ្ចឹងត្រូវអត់ចាអត់ត្រូវទេមិនបានអត់ត្រូវគូបុកនឹងរថយន្តចាញ់គូយន្តហើយសួរមកថៅអត់បងសានឡើយខ្លាយទៅលោកតាប្រមាញ់ទី2ហ្នឹងចាឆ្លើយសំណួរដែលលក្ខណៈប្រស្នាដែលស្រស់ស្រួលឆ្លើយអត់ត្រូវទេចាអរិយប្រស្នានេះមិត្តភ័ក្ដិខ្ញុំសួរខ្ញុំខ្ញុំអត់ឆ្លើយចេញណាស់ដល់ពើឆ្លើយមកត្រូវមែនហើយជួគាត់ជួនទៅនឹងរឿងនេះទើបខ្ញុំនឹកឃើញរឿងហ្នឹងបាទហើយជួបងប្អូនប្រិយមិត្តស្ដាប់ហើយគាត់ជួយសួរតាមបាទគ្មានពីណាដឹងទេបាទគោបុកនឹងរថយន្តខ្លាយជាបាទចេញជាគោយន្តអញ្ចឹងហើយបានគោហ្នឹងគាត់អាចបាទខ្លាំងអាចបុករថយន្តហូតដល់ខូចខាតបានបាទតែបើនិយាយយើងសាច់យើងពុតវិញតាក់ទងរឿងនេះគឺថាគោហ្នឹងគឺមិនមែនជាគោរបស់បងប្អូនជាបរដ្ឋនោះទេគឺជាគោរបស់ឈ្មួញកាប់ដែលគាត់ប្រឡេងយ៉ាងអាណាធិបតីពេញក្រុងអញ្ចឹងទៅហើយកន្លងមកគោមានគ្រោះថ្នាក់ចរាចរណ៍យើងញាប់ដោយសារតែកណ្ដីគោបុករថយន្តអរថយន្តបុកគោឬក៏គោបុករថយន្តអីចឹងទៅជួនកាលអ្នកដំណើរអ្នកជិះម៉ូតូជិះកង់អីចឹងណាគឺថាគោគ្រោះថ្នាក់ញឹកញាប់ផងដែរបាទមិនបាច់ចាំថានៅខេត្តបន្ទាយមានជ័យទេកញ្ញារចនាថានៅខាងស្អាងខាងអីគោចឹងណាគឺសវោខាងខាងផ្លូវជាតិលេខ4អីចឹងណាគឺសវោដោយសារតែគោបុកបាទដោយសារតែពើរថយន្តធ្វើដំណើរគឺសត្វគោបាទបាទអរគុណដែលខាងបច្ចេកទេសគាត់ពងអាស៊ីសុខចឹងបាទបាទយើងត្រឡប់មកសាច់រឿងយូរវិញដាក់កុំឲ្យបែកអារម្មណ៍បាទបើនិយាយពីសាច់រឿងនេះគឺថាឥឡូវហ្នឹងសូមឲ្យខាងឈ្មោះមេតារៀបចំគួររបស់គាត់ហ្នឹងឲ្យបានល្អស្រួលបួរបាទកុំប្រឡែងផ្ដេសផ្ដាសរសេររសាច់ហើយគឺថាខាងអាជ្ញាធរគួរគាត់មានចំណាត់ការដែរបាទសូមឲ្យខាងម្ចាស់គោហ្នឹងត្រូវតែប្រមូលយកគោរបស់គាត់បាទយកគោទៅវិញហើយត្រូវសងថ្លៃម្ចាស់ឡានផងដែរចាបើតាមច្បាប់ដែលនាងខ្ញុំធ្លាប់ដូចថានាងខ្ញុំប្រពឹសណាដល់ស្រុនទៅជិះឡានទៅអីចឹងទៅខេតទៅអីចឹងទៅឃើញមានហេតុការរថយន្តបកគោឬមួយក៏ប៉ះជាមួយម៉ូតូប៉ះជាមួយឡានអីចឹងទៅនាងខ្ញុំសួរអ្នកបើកបរថាលោកពូបើសិនជាឡានទៅបកគោអញ្ចឹងខាងណាអ្នកខុសគាត់ថាខាងម្ចាស់គោឬមួយក៏ខាងគោជាអ្នកខុសចាំមិនមែនអ្នកបើកបរជាអ្នកខុសទេដែលសារតែផ្លូវដែលយើងបើកបរគឺសម្រាប់បើកបរមិនមែនសម្រាប់សត្វពាហនៈក្នុងការឆ្លងកាត់ឬមួយក៏ដើរប្រសិទ្ធប្រសាទពេញនឹងទេចាបាទអរគុណឥឡូវយើងចូលរឿងថ្មីតែម្ដងនៅខាងប៉ុចប៉ែតបាទតោងទៅនឹងយើងនៅភ្នំពេញវិញមិនយើងទៅដល់ទីអញ្ចឹងឥឡូវយើងរត់មកភ្នំពេញវិញបាទអរគុណដែលសារថ្ងៃចុងសប្ដាហ៍សូមបាទកំសាន្តបន្តិចលេខសោបន្តិចអាសាចង់និយាយថាចាញ់ពីពេញរត់ទៅទីមជ័យចាញ់ពីទីមជ័យរត់មកពេញទីមជ័យ